ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានគាំទ្រសំណើរបស់ប្រធានាធិបតីអាមេរិកលោកជូបៃដិនដែលស្នើឱ្យមានបទឈប់បាញ់រវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់នៅតំបន់កាហ្សានិងបានជំរុញឱ្យពួកសកម្មប្រយុទ្ធប៉ាឡេស្ទីនទទួលយកនូវកិច្ចព្រមព្រៀងដែលមានបំណងបញ្ចប់សង្គ្រាមមួយនេះតើការស្នើរបស់លោកជូបៃដិនពិតជាអាចបញ្ចប់សង្គ្រាមដ៏មហាប្រឡាយនេះបានដែរឬទេតើតនេះក្រុមការងារ Cambodia លំអិតនៅរឿងរ៉ាវនេះដូចតទៅសារព័ត៌មានធំៗបានរាយការណ៍ថាក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានគាំទ្រសំណើដែលបានលើកឡើងដោយលោកប្រធានាធិបតីជូបៃដិនសម្រាប់បទឈប់បាញ់រវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់យ៉ាងណាមិញប្រទេសរុស្ស៊ីបានបោះឆ្នោតអនុប្បវាទលើសំណើដំណោះស្រាយដែលស្នើដោយសហរដ្ឋអាមេរិកខណៈដែលសមាជិកក្រុមប្រឹក្សាសន្តិសុខចំនួន14ប្រទេសបានបោះឆ្នោតគាំទ្រដំណោះស្រាយដែលគាំទ្រផែនការបទឈប់បាញ់3ដំណាក់កាលដែលដាក់ចេញដោយលោកជូបៃដិនកាលពីថ្ងៃទី31ខែឧសភាដោយតំណាងរុស្ស៊ីបានពិពណ៌នាថានេះគឺជាគំនិតផ្ដួចផ្ដើមរបស់អ៊ីស្រាអែលក្រោយការដាក់ចេញដំណោះស្រាយនេះក្រុមហាម៉ាស់បានស្វាគមន៍ចំពោះការអនុម័តដំណោះស្រាយដែលព្រៀងដោយសហរដ្ឋអាមេរិកហើយបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថាខ្លួនបានត្រៀមខ្លួនរួចជាស្រេចក្នុងការសហការជាមួយអ្នកសម្របសម្រួលលើការអនុវត្តគោលនយោបាយនៃផែនការដែលស្របតាមការទាមទាររបស់ប្រជាជននិងការតស៊ូរបស់ប៉ាឡេស្ទីនលោកស្រី Linda Thomas Greenfield អគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិបានប្រាប់ក្រុមប្រឹក្សាសន្តិសុខបន្ទាប់ពីការបោះឆ្នោតថាថ្ងៃនេះយើងបានបោះឆ្នោតដើម្បីសន្តិភាពដំណោះស្រាយដែលបានដាក់ស្នើដោយសហរដ្ឋអាមេរិកបានជំរុញឲ្យអ៊ីស្រាអែលនិងហាម៉ាស់អនុវត្តលក្ខខណ្ឌរបស់ខ្លួនឲ្យបានពេញលេញដោយមិនពន្យារពេលនិងដោយគ្មានលក្ខខណ្ឌនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនក្រុមហាម៉ាស់បាននិយាយថាខ្លួនបានត្រៀមខ្លួនរួចជាស្រេចក្នុងការសហការជាមួយអ្នកសម្របសម្រួលលើការអនុវត្តគោលការណ៍នៃផែនការបទឈប់បាញ់ខាងលើបន្ថែមលើនេះក្រុមហាម៉ាស់បានបង្ហាញពីឆន្ទៈក្នុងការទទួលយកកិច្ចព្រមព្រៀងដែលនឹងធានាបាននូវការបញ្ចប់សង្គ្រាមនៅតំបន់កាសាគណៈដែលនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនចាមីន ណេតាន់យ៉ាហូបាននិយាយថាលោកបានបដិញ្ញាចិត្តក្នុងការបន្តសង្គ្រាមប្រឆាំងនឹងក្រុមហាម៉ាស់